មេឃភ្លៀងតិចតិចអញ្ចឹងក៏នឹកឃើញឃ្លានបាយតំណាបសង់ខ្យាតរ៉េនហើយពេលដែលទិញគេគឺអត់សូវដូចចិត្តទេវីដេអូនេះខ្ញុំថតយូរខ្ញុំថតតាំងពីខែសបោតរ៉េនម៉េចហ៎តែរវល់ពេកអត់មានពេលកាត់ជូនបងប្អូនអរគ្នាទៅតែឥឡូវហ្នឹងឃ្លានបាយតំណាបសង់ខ្យាតរ៉េនក៏នឹកឃើញថាអូមានវីដេអូដែលធ្លាប់ធ្វើតាអញ្ចឹងក៏យកមកកាត់ជូនពុកម៉ែបងប្អូនទាំងអស់គ្នាទៅគ្រឿងផ្សំងាយងាយនៅក្នុងផ្ទះបងប្អូនទាំងអស់គ្នាប្រកាសជាមានហើយជាដំបូងយើងធ្វើការលាងអង្ករដំណើបឲ្យស្អាតយើងយកដាំដូចបាយយើងធម្មតាអញ្ចឹងណាតែសុំឲ្យស្រួយបងប្អូនចូលចិត្តរៀងជ្រាយដាំជ្រាយតាមនឹងសម្រាប់ខ្ទិះដូងគឺយើងប្រើខ្ទិះដើមអញ្ចឹងបងប្អូនទាំងអស់គ្នាដាក់បរិមាណល្មមដែលបងប្អូនទាំងអស់គ្នាគិតថាសមរម្យអញ្ចឹងណាយើងចាក់ចូលឆ្នាំងហើយយើងបើកភ្លើងតិចតិចយើងធ្វើការបន្ថែមស្ករតាមចំណង់ចំណូលចិត្តរួចលួចអំបិលបន្តិចផងបន្ទាប់មកយើងធ្វើការដាក់ទុរេនចូលដោយសារទុរេនរបស់ខ្ញុំទិញហ្នឹងបានរៀងរឹងអញ្ចឹងខ្ញុំធ្វើការងាស់វាបន្តិចដើម្បីវារៀងទន់ក៏ដូចជាឆ្អិនល្អបងប្អូនអរគ្នាមានទុរេនរៀងជ្រាយកាន់តែឆ្ងាញ់ហើយកាន់តែឈ្ងុយតែដោយសារខ្ញុំរត់បានបន្ទាប់មកយើងធ្វើការបើកភ្លើងហឹមហឹមយើងធ្វើការកូរបន្តិចតិចហ្នឹងឲ្យទុរេនវាឆ្អិនក៏ដូចជារៀងបែកល្អបងប្អូនយកម្សៅពោតលាយជាមួយនឹងទឹកបន្តិចហើយធ្វើការកូរបដាចាក់បដាបងប្អូនអរគ្នាកូរបដាចាក់បដារហូតដល់គិតថាអើយវាខាប់ល្មមបងប្អូនអរគ្នាចង់បានខាប់ប៉ុណ្ណាចាក់ប៉ុណ្ណឹងមើលថាដូចនៅក្នុងវីដេអូហ្នឹងខ្ញុំចង់បានគ្រៀងខាប់ល្មមអញ្ចឹងខាប់ប៉ុណ្ណឹងខ្ញុំ OK ហើយអញ្ចឹងខ្ញុំឈប់ចាក់ខ្ញុំបន្តកូរបន្តិចទៀតដើម្បីឲ្យម្សៅចូលក្នុងហ្នឹងវាឆ្អិនល្អឆ្អិនហើយបងប្អូនអរគ្នាឃើញពុះហ៎ហើយមើលសង់ខ្ចាគេផងនៅពេលដែលឆ្អិនហ្នឹងគឺល្មួតតមកគឺយើងធ្វើការដួសបាយរៀបចំដាក់ចានមកបាយតំណាប់ដែលយើងធ្វើការដាំមិញខ្ញុំចង់បានរៀងស្រួយអញ្ចឹងបាយខ្ញុំរៀងរៀងស្រួយតិចបងប្អូនអរគ្នាយើងធ្វើការដួសដាក់ចានទៅយើងរៀបដេកតាមចំណង់ចំណូលចិត្តរបស់បងប្អូនទាំងអស់គ្នាមិញខ្ញុំធ្វើការទុកទុរេនដែរអញ្ចឹងបងប្អូនអាចយកមកតុបតែងលម្អតាមចំណង់ចំណូលចិត្តអញ្ចឹងទៅរួចរាល់អាចពិសាបានយើងធ្វើការស្រូបសង់ខ្ចាទុរេនមិញដែលយើងធ្វើមកអូយទំនងមែនតែនតែម្ដងបើបងប្អូនអ្នកគ្នាចូលចិត្តវីដេអូនេះកុំភ្លេចជួយធ្វើការ like និង share មួយផងណាបងប្អូនអ្នកគ្នាអរគុណច្រើន។